មានអត្ថបទមួយទៀតហើយដើម្បីចែកជូនបងប្អូនទាំងអស់គ្នានឹងស្ដាប់គន់ជាការកំសាន្តអារម្មណ៍ឬក៏ជាចំណេះដឹងតូចមួយដើម្បីបន្ថែមទៅលើការចេះដឹងរបស់យើងបន្ថែមទៀតបាទអត្ថបទមួយគេបាននិយាយថាគ្រូពេទ្យឥណ្ឌានឹងបំបែកចំណត់ត្រាវាកាត់ដុសសាច់ក្នុងគូក្បាលទម្ងន់ជិត2គីឡូក្រាមបាទរបស់អ្នកជំងឺម្នាក់បានដោយជោគជ័យបាទអាចារ្យមែនបាទបានគ្រូក្រុមគ្រូពេទ្យរបស់ឥណ្ឌាបានវាកាត់បានបាទមុំបៃបាទក្រុមគ្រូពេទ្យគ្រូពេទ្យឥណ្ឌាមួយក្រុមបានចំណាយពេលប្រមាណជា7ម៉ោងក្នុងប្រតិបត្តិការវាកាត់ដុសដុំសាច់តែទៅក្នុងខួរក្បាលរបស់មនុស្សបុរសម្នាក់បានជោគជ័យនាថ្ងៃ14កុម្ភៈកន្លងទៅបាទអ្នកជំងឺឈ្មោះសានឆ្វាល់ផុលអាយុ31ឆ្នាំបានដុសសាច់ក្នុងខួរក្បាលមានទម្ងន់ 1.87 គីឡូក្រាមមានន័យថា1គីឡូ8ខាំជិត1គីឡូ9ខាំបាទនេះណាគីឡូក្រាមបាទវាជិត1គីឡូ9ខាំបាទនេះរូបរបស់គាត់គឺធំមែនតែនគឺមើលទៅដូចជាមនុស្សក្បាល2ទៅហើយបាទអាយុ31ឆ្នាំបុរសហ្នឹងបាទលោកទីបម៉ូទីណាកាមីដែលជាប្រធានផ្នែកវេជ្ជកាត់សរសៃប្រសាទនៅមន្ទីរពេទ្យ BYL នេះបានឲ្យដឹងថាប្រតិបត្តិការវេជ្ជកាត់ខាងលើហ្នឹងគឺមានភាពស្មុគស្មាញមែនតែនដែលឲ្យអ្នកជំងឺត្រូវហូរឈាមអស់យ៉ាងហោចណាស់ក៏11ផ្លោកឯណោះបាទចង់សោះពីខ្លួនអីបើសិនជាអត់មានឈាមបញ្ចូលទេគឺมันអាចវាកាត់បានទេបាទលោកបន្តទៀតថាយើងស្រាវជ្រាវយើងបានស្រាវជ្រាវនឹងរកឃើញថាវាជាដុំសាច់ក្នុងខួរក្បាលទម្ងន់ធ្ងន់ជាងគេលើលោកបាទមានន័យថាដុសសាច់ហ្នឹងគឺធ្ងន់ជាងមានទម្ងន់ធ្ងន់ជាងគេនៅលើលោកបាទបើគិតមកដល់ពេលនេះបាទអត់ទាន់មានអ្នកណាដុសសាច់ខួរក្បាលរហូតដល់ហ្នឹងឯងបាទមានតែមួយហ្នឹងឯងបាទក្រោយពីការវាកាត់រួចបច្ចុប្បន្នអ្នកជំងឺបាទអ្នកជំងឺនឹងគាត់ក្រោយពីការវាកាត់រួចបច្ចុប្បន្នអ្នកជំងឺបានដឹងខ្លួនវិញហើយថែមទាំងបានអាចញ៉ាំនិងដើរបានដូចធម្មតាទៀតផងបាទគួរបញ្ជាក់ផងដែរថាការវាកាត់ដុសសាច់ទម្ងន់ 1.87 គីឡូក្រាមនេះបានបំបែកកំណត់ត្រាចាស់ចាស់ទម្ងន់ 1.4 គីឡូក្រាមតែគ្រូពេទ្យធ្លាប់បានវាកាត់អ្នកជំងឺបានជោគជ័យបាទមានន័យថាពីមុនគេអាចវាកាត់បានដុសសាច់ក្នុងគូក្បាលមានទម្ងន់1គីឡូ4ខាំតែឥឡូវមានគេអាចវាកាត់សាច់ដុសនៅក្នុងគូក្បាលរហូតដល់សាច់នឹងមានទម្ងន់ 1.79 ខាំ1គីឡូ9ខាំបាទចិត្តប៉ុណ្ណឹងបាទគេអាចបំបែកកំណត់ត្រាបាននេះជារូបភាពសាច់ដុសលើក្បាលគឺថ្លឹង 1.873 គីឡូក្រាមនេះបាទ1ខាំ1គីឡូ79ខាំបាទហើយនេះបរោះដែលវាកាត់បាទហ្នឹងហើយបាទឃើញនេះគឺអស្ចារ្យមែនតើក្រុមគ្រូពេទ្យចំណាយពេលតែ8ម៉ោងទេអាចវាកាត់បរោះមានដុសសាច់នៅលើក្បាលហ្នឹងបានទៅជោគជ័យអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយកុំភ្លេចជួយ Subscribe អ្នកមួយមកបាទអរគុណជួបគ្នាវីដេអូក្រោយ